សរណាកញ្ឆាសងខេសរណាកញ្ឆាជីវិតអ្នកបួងស្វែងរកព្រះធម៌ជាផ្លូវដ៏ល្អប្រសើរថ្លៃថ្លាបួសដើមបីសងគុណមេដាបីដាបន្តរៀងសាសាសនាព្រះពុទ្ធបួសជាព្រះសង្ឃក្រងស្បង់ជីវរថ្ងៃយប់រៀនធម៌ចងចិត្តឲ្យស្ងប់ព្រឹកឡើងត្រាចរបណ្ដាតតាមស្រុកជីវិតកំណត់នឹកគុណពុកជីវិតអ្នកបួសរស់ដោយបាយបាតអារម្មណ៍សស្អាតគ្មានចិត្តវៀតវេផ្ដាច់នីសាយកម្មចោលពីបបេព្រះធម៌បង្វែរតាមផ្លូវសាសនាតាំងពីតូចរហូតដល់ធំវត្តជាត្រនំសន្សំធម៌អាស្ដាប់អវត្តព្រះជំរះចិន្តាសពសាយមេត្តាស្វែងរកនិព្វានអ្នកបួងស្វែងរកព្រះធម៌ជាផ្លូវដ៏ល្អប្រសើរថ្លៃថ្លាបួងតាមបីសងគុណមេដាបីដាបន្តរក្សាសាសនាព្រះពុទ្ធបួងជាព្រះសង្ឃក្រងស្បង់ជីវរយប់រៀនធចងចិត្តអោយស្ងប់ព្រឹកឡើងត្រាចរបណ្ដាតតាមស្រុកជីវិតកំណត់នឹកគុណពុកម៉ែជីវិតអ្នកបួសរស់ដោយបាយបាតអារម្មណ៍សស្អាតគ្មានចិត្តវៀតវេផ្ដាច់នីសាយកម្មជាប់ពីបបេព្រះធម៌បង្វែរតាមផ្លូវសាសនាបួសតាំងពីតូចរហូតដល់ធំវត្តជាត្រនំសំសំធម៌អាវត្តព្រះជំរះចិន្តាសពសាយមេត្តាស្វែងរកនិព្វាន